អានចប់ស្រក់ទឹកភ្នែកសម្បត្តិដ៏មានអត្ថន័យពលរដ្ឋនៅតំបន់ក្រហមសរសេរភញ្ញាអគុណគ្រូពេទ្យកងកម្លាំងរដ្ឋាភិបាលលេខការរបស់ប្រជាពលរដ្ឋនៅតំបន់ក្រហមសរសេររៀបរាប់ពីលំហបេះដូងគោរពអគុណកងកម្លាំងសមត្ថកិច្ចកងទ័ពក្រមគ្រូពេទ្យនិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់បានកំពុងបង្កមានការចាប់អារម្មណ៍និងរំភើបជាខ្លាំងសម្រាប់កងកម្លាំងសង្គ្រោះ ក៏ដូចជាមហាជនគ្រប់រូបសម្រាប់ព្រឹត្តិការណ៍កូវីដ-19 2021នេះសំណែកក្នុងសម្បត្តិខ្លីតែពោពេញទៅដោយអត្ថន័យយ៉ាងជ្រាលជ្រៅសម្រាប់កងកម្លាំងសង្គ្រោះក្នុងការប្រយុទ្ធប្រឆាំងជំងឺកូវីដ-19 ទាំងអស់ជាការបង្ហាញឲ្យឃើញនូវការដឹងគុណនិងអំណរគុណចំពោះទឹកចិត្តបាទកងកម្លាំងសង្គ្រោះដែលមិនអាចកាត់ថ្លៃបានក្នុងអត្ថន័យលិខិតនេះបានរៀបរាប់ថ្លែងពាក្យ អរគុណដល់រដ្ឋាភិបាលកងកម្លាំងសមត្ថកិច្ចនិងក្រុមកងទ័ពអាសរទាំងអស់ជាពិសេសសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានផ្តល់ការចាក់វ៉ាក់សាំងជូនពលរដ្ឋដើម្បីរួចចាក់ផុតពីការឆ្លងជំងឺកូវីដ-19និងបានមើលថែទាំយកចិត្តទុកដាក់ដល់ប្រជាជនក្នុងប្រទេសទាំងអស់នេះដោយយោងតាមការបង្ហោះក្នុងបណ្ដាញសង្គម Facebook ដែលបានបង្ហោះនៅថ្ងៃទី4ខែឧសភាឆ្នាំ2021នេះលិខិតទាំងនេះពិតជាមានអត្ថន័យធំធេងណាស់និងជាកម្លាំងចលករមួយដល់កងកម្លាំងក្នុងការប្រយុទ្ធប្រឆាំងជំងឺកូវីដ-19ដើម្បីនាំមកនូវសេចក្តីសុខនិងសុវត្ថិភាពជូនប្រជាពលរដ្ឋទូទាំងប្រទេសអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបានលិខិតដែលគាត់សរសេរណាបាទខ្ញុំសូមអានជូន ក្នុងនាមខ្ញុំជាប្រជាពលរដ្ឋសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅដល់រដ្ឋាភិបាលដែលបានចាក់វ៉ាក់សាំងបាទជូនដល់ប្រជាជនឲ្យបានជៀសផុតពីជំងឺកូវីដ-19សូមអរគុណអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទគេហៅថាគ្មានអីតបស្នងបាទមានតែការថ្លែងអំណរអគុណក៏ដូចជាមករៀបដៃដប់បាទលើកណាអរគុណនៅទឹកចិត្តប្រិយមិត្តបាទមិនធម្មតាទេបងប្អូន បាទប៉ែតក៏មានគ្រួសារដូចយើងដែរបាទប៉ែតក៏មានគ្រួសារដូចយើងដែរមិនមានគ្រួសារតែយើងទេណាប៉ែតក៏មានគ្រួសារដែរអញ្ចឹងចូលរួមការពារបាទបានខ្ជាប់ខ្ជួននៅវិធានការបាទ3កុំនិង3ការពារមិនមែនជារឿងលេងសើចទេបាទមួយថ្ងៃឆ្លងចិត្ត1000មួយថ្ងៃឆ្លងចិត្ត1000ប្រិយមិត្តគិតមើលទៅបាទឆ្លងតែ10ថ្ងៃឃើញហើយបាទចង់10000នាក់បាទអញ្ចឹងគ្មានអីក្រៅពីការការពារខ្លួនឯងមកគ្មានការចាំបាច់កុំចេញក្រៅអីជាដើមហ្នឹងឃើញថា ជាមធ្យោបាយល្អបំផុតនាពេលនេះហើយឲ្យព័ត៌មានមួយទៀតតកតងទៅនឹងថ្ងៃទី6គឺបើកបាទរាជធានីភ្នំពេញក៏ប៉ុន្តែបន្តបិទគប់បាទតំបន់ក្រហមរក្សានៅដដែលប្រិមត្តបាទអញ្ចឹងតកតងទៅនឹងបាទអត្ថបទព័ត៌មានក៏មានប៉ុណ្្នឹងដែរជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាទ